លោកការដាក់ឈ្មោះដាក់លេខតោដាក់លេខហើយមួយឆ្នាំនោះគឺតាមយើងនេះណានេះអត់បានចូលទៅខាងនេះព្រឹកច្រឡំហើយគួរទៅទៅខាងនេះអូនក៏សំណាក់ប៉ាគឺក៏ថែមក្រដាស់ចាំប្រាប់ណាគឺក្រដាស់នេះថែមសេតតទៅអីចូលបាន6 7ទៀតអាចមានច្រើនលើទៀតបាទយើងពួកអីអ្នកខ្លះបានទីល្អល្អ